បាទអនុញ្ញាតបាទគោរពជម្រាបសួរបាទពុកម៉ែបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកការមកដល់មកវិញនៅ channel របស់បាទ Yukong TV បាទបាទឥឡូវយើងដឹងហើយគឺអ្នកមានបាទស្ទើរតែ 95% តែបាទមានដោយសារការរស់ស៊ីបាទអញ្ចឹងដូច្នេះតើការរស់ស៊ីនឹងពិតជាបាទធ្វើឲ្យយើងនឹងមានពិតមែនអត់បាទបាទយើងក៏លើកទៅមើលបាទចំនួនក៏ដូចជាយើងហៅសាមញ្ញថាការរស់ស៊ីនឹងបាទភាសាបច្ចេកទេស business នឹងតើវាមានបាទមានបុគ្គលណាខ្លះដែលជួបជ័យដោយសារចំនួននឹងបាទបាទឥឡូវយើងមកស្គាល់ទាំងអស់គ្នាបាទគឺដឹងហើយគឺម្ចាស់ Facebook បាទលោក Mark Zuckerberg បាទបាទអញ្ចឹងមកមើលប្រវត្តិគាត់បន្តិចតើរឿងរ៉ាវយ៉ាងណាក៏ដូចជាសហគ្រិនដតីទៀតណាបាទបាទអត្ថបទមួយបានចុះផ្សាយនៅលើគេហទំព័របាទ bizkhmer.com បាទបានចុះផ្សាយថាបាទសហគ្រិនក្មេងៗដែលបាទជោគជ័យបំផុតបាទទាំង4នាក់កំពុងបង្ហាញថាអាយុគឺបាទគ្រាន់តែជាទូរលេខតែប៉ុណ្ណោះបាទអញ្ចឹងបានន័យថាអ្នកអាចជោគជ័យនៅអាយុណាក៏បានដែរបាទគឺអាយុគ្រាន់តែជាទូរលេខប៉ុណ្ណោះបាទបាទឥឡូវកុំខាត់ពេកយូរតាមដានទាំងអស់គ្នាបាទបាទនៅក្នុងពិភពលោកបាទសពថ្ងៃនេះបាទមនុស្សជាច្រើនណាស់គឺចាប់ផ្ដើមមានភាពបាទសាក់លបងបាទក្លាហានសាក់លបងនិងបង្ហាញគំនិតរកស៊ីដ៏ជោគជ័យរបស់ពួកគេឲ្យតែអ្នកមានគំនិតហើយមានមហិច្ឆតាខ្ពស់អ្នកមិនចាំបាច់បាទគិតពីអាយុរបស់ខ្លួនឡើយគឺអ្នកអាចទទួលបាទជោគជ័យបានគ្រប់ពេលតែម្ដងខាងក្រោមនេះគឺជាឧទាហរណ៍ស្រាប់បាទទី1គឺលោកបាទ Mark Zuckerberg បាទស្ថាបនិកបាទ Facebookគាត់ជោគជ័យខ្លាំងហើយបានបង្កើតក្រុមហ៊ុននេះឡើងក្នុងវ័យ19ឆ្នាំប៉ុណ្ណោះបាទគឺក្មេងមែនតើឬក៏3ឬ2ឬ3ឆ្នាំកន្លងមកទៀត Facebook បានក្លាយជាបណ្ដាញសង្គមបាទមួយដែលមានអ្នកប្រើប្រាស់ច្រើនណាស់ហើយអាចផ្ដល់ប្រយោជន៍ច្រើនលើសលប់សម្រាប់មនុស្សជាតិទល់នឹងពេលនេះបាទលោកមានទ្រព្យសម្បត្តិរហូតដល់ 61.7 ពាន់ដុល្លាររួចទៅហើយបាទបាទនៅក្មេងមក19បើក្រុមហ៊ុន3ឆ្នាំក្រោយ21បាទ21 22បាទគឺមានលុយវប់កោតលៀនបាទបាទទី2គឺលោកបាទ Mentru បាទមូល Neveng បាទគឺស្ថាបនិកបាទ WordPress មកវេកបាទនេះលោកមួយនេះបាទស្គាល់អ្នកបង្កើត WordPressបាទស្ថាបនិកណាបាទលោកបានបង្កើតគេហទំព័របាទ WordPress ឡើងដើម្បីផ្ដល់ជាទំព័រមួយដល់មនុស្សគ្រប់គ្នាបាទអាចសរសេរអ្វីដែលខ្លួនចង់បាទខ្លួនគេចង់សរសេរលោកបានចាក់ចេញពីសកលវិទ្យាល័យហើយមានគំនិតបាទដ៏វៃឆ្លាតក្នុងការបង្កើតគេហទំព័រល្បីនេះឡើងពេលនេះលោកមានទ្រព្យសម្បត្តិបាទដល់ទៅ40លានដុល្លារអាមេរិកទៅហើយបាទបាទអញ្ចឹងគឺយើងដឹងហើយ WordPress គឺជាកន្លែងទៅសេវេបសាយណាបាទបាទអ្នក IT គឺដឹងអស់ហើយបាទ WordPress នឹងអីគេបាទបាទចំណុចទី3បាទគឺស្ថាបនិកទី3គឺនាងបាទ Catherine Cook បាទស្ថាបនិក myyearbook.com បាទ ត្រឹមតែអាយុ15ឆ្នាំប៉ុណ្ណោះនាងនឹងបងប្រុសនាងមានគំនិតបង្កើតជាគេហទំព័រមួយដែលប្រមូលផ្ដុំដោយសិភៅបាទពីមួយឆ្នាំទៅមួយឆ្នាំសម្រាប់អានបាទគូសភៅពេលនេះនាងបានខ្លាចជាស្ថីដល់វ័យក្មេងម្នាក់បាត់ទៅហើយបាទអញ្ចឹង
គាត់នៅលក់សភៅបាទលក់សភៅអនឡាញណាបាទបាទទី4គឺ David Kaff បាទស្ថាបនិកបាទ Tumblr Tumblr បាទអាយុ21ឆ្នាំបាទលោកបានបង្កើតបាទបណ្ដាញសង្គមបាទ Tumblr ហ្នឹងនេះឡើងបាទទោះបីជា Tumblr ថាត់ក្រោមការគ្រប់គ្រងរបស់ Yahoo ក្តីបាទលោកទទួលបានប្រាក់យ៉ាងច្រើនសន្ធឹកសន្ធាប់ពីបាទ Tumblr ហ្នឹងរហូតដល់ទៅ200លានដុល្លារទៅហើយបាទអញ្ចឹងយើងដឹងហើយនេះTumblr នេះអានេះ Tumblr នោះនឹងមានអ្នកបណ្ដាញសង្គមមួយដែរបាទគឺមានអ្នកលេខច្រើនមួយដែរបាទហើយវាជារបស់ក្រុមហ៊ុន Yahoo ប៉ុន្តែគាត់ជាអ្នកមានគំនិតបង្កើតឡើងអញ្ចឹងណាបានគាត់មានលុយច្រើនដោយសារការបង្កើតហ្នឹងបាទអញ្ចឹងគឺបាទអ្នករ៉ូស៊ីទាំង3អ្នកដែលមានជោគជ័យដោយសារតែវិស័យបច្ចេកវិទ្យាបាទគឺអ៊ីនធឺណិត website ហ្នឹងបាទអញ្ចឹងអានសង្ឃឹមថាបាទមានបងប្អូនខ្មែរយើងនឹងបាទផ្លាយជាសិទ្ធិដោយគេហទំព័រឬក៏បង្កើត website ហ្នឹងនៅថ្ងៃណាមួយដូចពួកគាត់ដែរអូខេអរគុណច្រើនសម្រាប់ការទស្សនាសង្ឃឹមថាបងប្អូនទាំងអស់គ្នាបាទកុំភ្លេចចុចប៊ូតុង Subscribe បាទ Channel បាទ Yukong TV ទាំងអស់គ្នាបាទម្នាក់មួយម្នាក់មួយមកបាទដើម្បីទទួលបានការអាប់ដេតថ្មីៗអូខេអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយបាទបាយ